សិល្បៈនៃការគិតបែបវិភាគការគិតគឺជាប្រតិកម្មផ្នែកខាងក្នុងនៃខួរក្បាលហើយបញ្ជាឲ្យអវយវៈផ្សេងផ្សេងប្រតិបត្តិតាមដើម្បីឲ្យមនុស្សមានដំណើរជីវិតរស់នៅបានយ៉ាងសុខស្រួលនិងមានសុវត្ថិភាពរហូតដល់មានស្ថានភាពនៃការទ្រទ្រង់ជីវិតបានល្អប្រសើរការគិតបែងចែកជាច្រើនប្រភេទដូចបានលើកឡើងខាងដើមរួចទៅហើយប៉ុន្តែនៅក្នុងជំពូកនេះយើងនឹងរៀបរាប់អំពីប្រភេទនៃការគិតដំបូងគេគឺការគិតបែបវិភាគ Analytic Thinking ការគិតនេះចាត់ទុកជាបញ្ហានៃខួរក្បាលដែលមានសក្តានុពលនៅក្នុងការគិតនិងការរៀនវាបំពេញការងាររបស់ខួរក្បាលនៅក្នុងផ្នែកផ្សេងផ្សេងធ្វើឲ្យខួរក្បាលត្រៀមរួចជាស្រេចនៅក្នុងការរៀននិងអាចរៀនបានចេញពីធម្មជាតិអាចប្រមូលទិន្នន័យជុំវិញខ្លួនវិភាគនិងសាងពុទ្ធិឡើងមកបាននោះគឺការនាំឲ្យកើតនៅគំនិតនិងលំនាំការគិតនិងគំនិតកើតឡើងនៅក្នុងខួរក្បាលក្រោយពីកើតមាននៅគំនិតនៅពេលនោះនឹងមានការគិតរិះរកដើម្បីឲ្យបានផលិតផលខួរក្បាលអាចរៀននិងទទួលដឹងបានទាំងផ្នែកដោយឡែកនិងផ្នែករួមដូចជាសមត្ថភាពអាចស្វែងរកអត្ថន័យស្វែងរកចម្លើយឆ្លើយតបចំពោះសំណួរផ្សេងផ្សេងនៃការរៀននិងការអភិវឌ្ឍគំនិតថ្មីថ្មីឡើងមកបានខួរក្បាលនៅសល់តែទីទំនេរជាច្រើនទៀតសម្រាប់ការរៀនសូត្រពីបទពិសោធន៍ថ្មីថ្មីឬក៏ពុទ្ធិថ្មីថ្មីរួមទាំងការមានការហ្វឹកហាត់ថ្មីថ្មីផងដែរយើងអាចប្រើខួរក្បាលរៀនបានរហូតទៅដល់ជីវិតសះសូន្យហើយយើងនៅតែអាចអភិវឌ្ឍខួរក្បាលបានជាបន្តទៅទៀតដោយការហ្វឹកហាត់និងការគិតកាន់តែមានការហ្វឹកហាត់ប្រើខួរក្បាលឲ្យគិតដោយការដាក់សំណួរនិងគិតរកចម្លើយច្រើនកម្រិតណាជាពិសេសចំពោះកុមារនោះខួរក្បាលក៏កាន់តែសាងបណ្ដាញសរសៃប្រសាទថ្មីៗបែកជាខ្នែងតភ្ជាប់គ្នាកាន់តែច្រើនទៅតាមនោះទាំងនេះនិយាយដល់ខួរក្បាលដែលអាចគិតបានចេះគិតនិងគិតប្រកបដោយគុណភាពដែរជាក់ស្ដែងដោយខួរក្បាលរបស់អ្នកវិទ្យាសាស្ត្រដ៏ឆ្នើមដែលគ្រប់គ្នាស្គាល់គឺ Albert Einstein នេះជាដើមខួរក្បាលរបស់គាត់ត្រូវបានគេរកឃើញថាមានបណ្ដាញសរសៃប្រសាទច្រើនជាងមនុស្សទូទៅដូច្នេះការហ្វឹកហាត់ប្រើខួរក្បាលនឹងធ្វើឲ្យខួរក្បាលអាចធ្វើការងារបានប្រកបដោយប្រសិទ្ធភាពខ្ពស់បំផុតកិច្ចការនេះគឺជាបញ្ហានៃការគិតមិនមែនជាការចងចាំទេព្រោះបើទោះបីជាចងចាំរឿងចាំបាច់នៅក្នុងការរៀនសូត្រក៏ដោយតែវាគ្រាន់តែជាមូលដ្ឋាននៃខួរក្បាលដែលត្រូវមានការចងចាំដើម្បីនាំទៅប្រើនៅក្នុងដំណាក់កាលជាបន្តទៅទៀតតែប៉ុណ្ណោះតាមពិតទៅការគិតគឺជាការបំពេញការងាររបស់ខួរក្បាលដែលកើតឡើងដោយអត្តនោម័តប៉ុន្តែវាគ្រាន់តែត្រូវការចាត់ចែងតែប៉ុណ្ណោះគឺការចាត់ចែងការរៀនឬក៏ចាត់ចែងរំញោចឲ្យច្រើនល្មមគ្រប់គ្រាន់ឲ្យខួរក្បាលអាចគិតបានជំនាញនៅក្នុងការគិតដែលជាផ្នែកសំខាន់នៃភាពឆ្លាតវៃជាអ្វីដែលយើងអាចរៀនបាននិងអភិវឌ្ឍបានចំណុចគោលដៅសំខាន់នៃលំនាំការរៀនដ៏ប្រសើរដើម្បីឲ្យខួរក្បាលអាចធ្វើការងារដ៏មានប្រសិទ្ធភាពខ្ពស់បំផុតនោះគឺការរៀនសូត្រត្រូវតែជាបញ្ហានៃការចេះគិតការរៀបចំសកម្មភាពសិក្សាត្រូវតែជំរុញឲ្យអ្នករៀនចេះគិតចេះធ្វើនិងចេះដោះស្រាយបញ្ហាទើបចាត់ទុកថាមានការរៀនសូត្រដ៏ត្រឹមត្រូវហេតុដូច្នេះទើបយើងត្រូវតែមានការអភិវឌ្ឍឲ្យអ្នករៀនកើតមានលំនាំការគិតដែលមានច្រើនប្រភេទដែលនៅក្នុងប្រភេទនៃប្រភេទនីមួយៗទាំងអស់នោះគឺការគិតបែបវិភាគជាលក្ខណៈនៃសមត្ថភាពគិតនិងទទួលដឹងវិតម្លៃហើយប្រើហេតុផលដើម្បីគ្រប់គ្រងប្រតិកម្មឬក៏សេចក្តីត្រូវការរបស់ខ្លួនឬក៏ការប្រើការវិនិច្ឆ័យទិន្នន័យនិងដោះស្រាយបញ្ហាផ្សេងៗដោយប្រកាន់ទៅតាមគោលការណ៍នៃការគិតដោយហេតុផលប្រើទិន្នន័យពិចារណាពីលទ្ធភាពដែលអាចកើតឡើងទៅតាមផ្លូវផ្សេងៗថាវាជាអ្វីថាវាជាភាពពិតអ្វីជាភាពត្រឹមត្រូវព្រមទាំងគិតដោយល្អិតល្អន់និងប្រយ័ត្នប្រយែងដោយប្រើសតិបញ្ញានិងជំនាញផ្សេងៗនៅក្នុងការគិតត្រិះរិះពិចារណាថ្លឹងថ្លែងស្រាលធ្ងន់ច្រើនជាងការប្រើអារម្មណ៍ដែលនាំឲ្យកើតមានភាពលំអៀងនិងកើតមានអគតិហើយដែលនឹងនាំឲ្យកើតមានផលមិនល្អចំពោះការគិត
លំនាំនៃការរៀនដែលល្អប្រសើរចំពោះការធ្វើឲ្យខួរក្បាលមានប្រសិទ្ធភាពដើម្បីអភិវឌ្ឍលំនាំការគិតបែបវិភាគដែលមានលំនាំជាច្រើនដំណាក់កាលដំណាក់កាលទាំងនេះរាប់ចាប់តាំងពីដំណាក់កាលដំបូងដែលជាដំណាក់កាលដ៏សំខាន់របស់មនុស្សគឺការរៀនសូត្រមនុស្សយើងនឹងរៀនទៅបានល្អប្រសើរនិងបំពេញសមត្ថភាពរបស់ខួរក្បាលគឺការរៀនដោយសេចក្តីសប្បាយរីករាយគ្មានភាពតប់ប្រមល់រៀនប្រកបដោយសេចក្តីសុខនិងពោពេញទៅដោយកម្លាំងចិត្តដែលកើតចេញពីក្នុងខ្លួនរបស់អ្នករៀនផ្ទាល់ចំពោះកម្លាំងចិត្តដែលធ្វើលំនាំការរៀនរបស់ខួរក្បាលមានប្រសិទ្ធភាពគឺអារម្មណ៍សប្បាយចិត្តភាពជឿជាក់ទៅនឹងចំណាប់អារម្មណ៍នៅក្នុងការស្វែងរកចំណេះចំណែកចំណង់នៅក្នុងការរៀនគឺត្រូវតែជាអ្វីដែលកើតឡើងពិតប្រាកដនៅក្នុងខួរក្បាលរបស់អ្នករៀនអ្វីទាំងនេះវាកើតឡើងបានគឺដោយសារតែការរៀបចំការរៀនសូត្រដោយផ្ដើមចេញពីខ្លួនឯងគ្មានអារម្មណ៍តានតឹងនិងសប្បាយចិត្តចំពោះអ្វីៗនៅជុំវិញខ្លួននៅក្នុងពេលរៀនការកើតមានចំណាប់អារម្មណ៍នៅក្នុងការរៀនទៅបានគឺអ្នករៀនត្រូវតែកើតមានការគិតឡើងមកថាការរៀននោះមានប្រយោជន៍មានអត្ថន័យនិងមានទំនាក់ទំនងជាមួយនឹងជីវិតមិនអាចកាត់ផ្ដាច់បានដើម្បីជាការជំរុញឲ្យសិស្សកើតមាននូវកម្លាំងចិត្តឆ្ពោះទៅកាន់គោលដៅប្រកបដោយភាពជឿជាក់នៅពេលខួរក្បាលបានរៀនប្រកបដោយសេចក្តីសុខនិងដោយកម្លាំងចិត្តដែលចង់រៀនហើយនោះលំនាំការរៀនជាបន្តរបស់ខួរក្បាលគឺលំនាំស្វាស្វែងរកទិន្នន័យនិងបទពិសោធន៍ដែលតាក់ទងទៅនឹងអ្វីដែលរៀនរួមផ្សំទៅនឹងពុទ្ធិព្រមទាំងការគិតវិភាគនៅដំណាក់កាលនេះចាំបាច់ត្រូវតែពឹងផ្អែកទៅលើពុទ្ធិដោយចំពោះនៃរឿងនីមួយនីមួយហើយក៏ត្រូវតែមានអ្វីដែលជាកាតាលីករជំរុញទៀតផងមិនតែប៉ុណ្ណោះគេត្រូវតែរៀបចំបរិស្ថានរៀបចំសកម្មភាពការរៀនឲ្យបានច្រើនល្មមគ្រប់គ្រាន់នៅក្នុងការជំរុញឲ្យខួរក្បាលបានគិតដោយផ្ដោតឲ្យប្រើជំនាញសំខាន់នៃការគិតប្រកបដោយវិចារណញ្ញាណគឺចេះគិតបែបវិភាគគិតរកហេតុផលដែលត្រឹមត្រូវនិងស្វាស្វែងរកការពិតចេញមកឲ្យបានក្រៅពីនោះត្រូវតែមានធនធានប្រភពទិន្នន័យផ្សេងផ្សេងដូចជាអ្នកឯកទេសសៀវភៅនិងប្រភពនៃការរៀនផ្សេងផ្សេងដើម្បីឲ្យសិស្សបានស្វែងរកទិន្នន័យឬក៏បទពិសោធន៍ដែលពាក់ព័ន្ធទៅនឹងអ្វីដែលបានរៀបចំនាំមកធ្វើទំនាក់ទំនងទៅនឹងពុទ្ធិដើមដែលមានស្រាប់ហើយផ្សាយផ្សំពុទ្ធិដើមដោយការបំបែកទិន្នន័យឲ្យទៅជាតូចៗការគិតបែបវិភាគហើយនឹងសំយោគទិន្នន័យឡើងមកថ្មីបន្ទាប់ពីនោះវាក្លាយទៅជាពុទ្ធិកើតជាពុទ្ធិនិងកើតមានភាពជំនាញនៅក្នុងដំណាក់កាលពិសោធន៍និងនាំទៅអាចប្រតិបត្តិបានចេញពីទិន្នន័យមូលដ្ឋានចំពោះបញ្ហានៃការគិតបែបវិភាគដោយបានលើកឡើងនៅក្នុងសេចក្តីផ្ដើមខ្ញុំបានចែកចេញជាខ្លឹមសារចម្បងដើម្បីលើកឡើងនៅទិន្នន័យឲ្យស៊ីជម្រៅលំអិតទៅតាមលំដាប់លំដោយដូចខាងក្រោមនេះទី1និយមន័យនៃការគិតបែបវិភាគទី2ធាតផ្សំនៃការគិតបែបវិភាគទី3លក្ខណៈនៃការគិតបែបវិភាគទី4ប្រយោជន៍នៃការគិតបែបវិភាគទី5ការអភិវឌ្ឍនិស័យជាអ្នកគិតបែបវិភាគនិងទី6រង្វាន់សមត្ថភាពនៅក្នុងការគិតបែបវិភាគទី1និយមន័យនៃការគិតបែបវិភាគការវិភាគ analysis មានន័យថាការបែងចែកបំបែកធៀបផ្សំផ្សេងនៃវត្ថុណាមួយឲ្យចេញជាផ្នែកជាផ្នែកដើម្បីសិក្សាស្វែងរកថាធ្វើមកពីអ្វីមានធៀបផ្សំអ្វីកាត់ឡើងមកបានយ៉ាងដូចម្ដេចនិងជាប់តាក់តងបានយ៉ាងដូចម្ដេចការវិភាគជាពាក្យដើមមកពីភាសាអង់គ្លេសមានន័យថាការបន្លាយឬក៏ការបំបែកចេញជាធៀបផ្សំផ្សេងផ្សេងនៅពេលដែលយើងយកពាក្យថាការវិភាគមកផ្សំគ្នាជាមួយនឹងការគិតនោះនឹងបានពាក្យថាការគិតបែបវិភាគដូចនេះអ្នកមានឯកទេសនិងចិត្តវិទូជាច្រើនដែលឲ្យនិយមន័យទៅលើពាក្យនេះខុសៗគ្នាហើយខ្ញុំក៏បានរួបរមមកមានដូចខាងក្រោមនេះការគិតបែបវិភាគគឺជាវិធីគិតបំបែកធៀបផ្សំឬក៏លក្ខណៈនៃវត្ថុផ្សេងផ្សេងរឿងរ៉ាវឬក៏ហេតុការណ៍ការគិតនៅកម្រិតនេះត្រូវពឹងផ្អែកទៅលើពុទ្ធិពពន់និងតថភាពឬក៏ទិន្នន័យផ្នែកទ្រឹស្ដីមកជាឧបករណ៍នៅក្នុងការវិភាគហេតុនេះទើបយើងអាចបកស្រាយថា
រឿងរ៉ាវឬក៏ហេតុការណ៍ផ្សេងៗទាំងនោះស្ថិតនៅក្នុងស្ថានភាពណាហើយអាចប្រាប់បានថាមានទំនោរទៅក្នុងផ្លូវណាក្រៅពីនេះនឹងមានលើកឡើងនៅយោបល់ដែលពាក់ព័ន្ធទៅនឹងអត្ថន័យនៃការគិតវិភាគជាច្រើននិងឲ្យនិយមន័យជាច្រើនទៀតដូចជាទី1ការគិតវិភាគសំដៅទៅលើការគិតដើម្បីរកហេតុផលនិងរកផលនៃវត្ថុដែលនៅមិនទាន់ប្រកាសជាក់លាក់ជាបញ្ហានិងជាចំណុចគួរឲ្យសង្ស័យលំដាប់នៃការគិតបែបវិភាគបានរួមសំការគិតបែបផ្សេងៗរួមគ្នាដូចជាការគិតបែបវិនិច្ឆ័យជាការគិតដែលមានរបៀបរបបនិងដំណាក់កាលដែលនឹងជួយឲ្យស្វែងរកទិន្នន័យរួមនឹងការវិនិច្ឆ័យហើយនាំមកវិភាគជាបន្តទី2ការគិតបែបវិភាគប្រៀបដូចជាការឃើញលទ្ធផលនៃវត្ថុមួយចំនួនតែមិនទាន់សន្និដ្ឋានភ្លាមៗថាកើតពីមូលហេតុអ្វីមានធាតុផ្សំណាមានប្រភពយ៉ាងដូចម្តេចប៉ុន្តែត្រូវព្យាយាមស្វែងរកការពិតដែលត្រឹមត្រូវជាមុនសិនថាលទ្ធផលដែលលេចដែលយើងឃើញនោះកើតពីមូលហេតុពិតគឺអ្វីដោយមកពីសមត្ថកម្មដែលថាគ្រប់យ៉ាងដែលកើតឡើងមកនោះតែងតែមានដើមនិងមានហេតុផលនិងមានធាតុផ្សំតូចៗបង្កប់នៅខាងក្នុងដែលអាចស៊ីសង្វាក់ឬក៏ត្រូវគ្នានឹងអ្វីដែលស្ដែងនៅខាងក្នុងដូច្នេះការចង់យល់ពីស្ថានភាពពិតគឺចាំបាច់ត្រូវតែមានការគិតវិភាគដើម្បីឆ្លើយតបទៅនឹងសំណួរដែលថារបស់នេះជាអ្វីព្រោះហេតុអ្វីទើបបានជាដូច្នេះមុននឹងសរុបសេចក្តីមួយចំនួនដែលពាក់ព័ន្ធទៅនឹងរឿងនោះទី3ការគិតបែបវិភាគសំដៅទៅដល់ការបំបែកធាតុផ្សំផ្សេងៗនៃវត្ថុណាមួយឬក៏រឿងណាមួយហើយរកសម្បណ្ណភាពទៅលើហេតុផលរវាងធាតុផ្សំទាំងនោះដើម្បីស្វែងរកមូលហេតុពិតនៃវត្ថុទាំងនោះដែលកើតឡើងនិងទី4ការគិតបែបវិភាគគឺជាការគិតដែលនាំទៅដល់ការសម្រេចចិត្តហើយការស្ទង់មើលរឿងណាក៏ដោយចាំបាច់ត្រូវតែមានការវិភាគចូលមកជួយការគិតបែបវិភាគគ្របដណ្ដប់គ្រប់រឿងដែលចូលមកប្រសពនៅក្នុងជីវិតប្រចាំថ្ងៃលោកដេវបានផ្ដល់និយមន័យនៃការគិតបែបវិភាគថាជាការសំដៅទៅដល់ការគិតប្រកបដោយការត្រិះរិះពិចារណាគិតបានរៀបរាប់អំពីព្រំដែននៃការគិតវិភាគថាជាការគិតដែលផ្ដើមពីស្ថានភាពដែលមានភាពលំបាកហើយបាត់បង់ទៅវិញដោយស្ថានភាពដែលមានភាពច្បាស់លាស់ចំណែកលោកប្លូមបានផ្ដល់និយមន័យនៃការគិតបែបវិភាគថាគឺជាសមត្ថភាពនៅក្នុងការបំបែកដើម្បីរកចំណែកតូចៗនៃហេតុការណ៍រឿងរ៉ាវឬក៏ខ្លឹមសារផ្សេងៗថារួមទៅជាអ្វីក៏ដោយដោយមានភាពសំខាន់យ៉ាងដូចម្តេចអ្វីជាហេតុអ្វីជាផលហើយដែលខ្លាយទៅជាបែបនេះគឺអាស្រ័យទៅលើគោលការណ៍អ្វីលោករ៉ូសែលបានផ្ដល់និយមន័យនៃការគិតវិភាគថាគឺជាការគិតដើម្បីដោះស្រាយបញ្ហាមួយប្រភេទដោយអ្នកគិតត្រូវតែប្រើការពិចារណាសម្រេចចិត្តចំពោះរឿងរ៉ាវផ្សេងៗយល់ស្របឬក៏មិនយល់ស្របហេតុនេះទើបការគិតវិភាគជាលំនាំវាស្ទង់ឬក៏ការចាត់ក្រុមដោយអាស្រ័យទៅលើលក្ខខណ្ឌដែលធ្លាប់ទទួលស្គាល់រួមគ្នាតាំងពីមុនមករួចហើយក៏សរុបឬក៏ពិចារណាសម្រេចចិត្តផ្ដើមចេញពីអ្វីដែលបានលើកឡើងខាងលើយើងអាចសរុបនិយមន័យនៃការគិតបែបវិភាគបានថាគឺជាសមត្ថភាពបំបែកផ្នែកតូចៗនៃហេតុការណ៍រឿងរ៉ាវឬក៏ខ្លឹមសារផ្សេងៗថារួមផ្សំដោយអ្វីមានគោលដៅនិងគោលបំណងបែបណាដោយផ្នែកតូចៗដែលសំខាន់នោះហេតុការណ៍នីមួយៗពាក់ព័ន្ធគ្នាយ៉ាងដូចម្តេចខ្លះព្រមទាំងពាក់ព័ន្ធគ្នាដោយអាស្រ័យទៅលើគោលការណ៍ណាលំនាំនេះគឺដើម្បីឲ្យមានភាពច្បាស់លាស់និងភាពយល់ច្បាស់រហូតអាចនាំទៅដល់ការសម្រេចចិត្តបានយ៉ាងត្រឹមត្រូវនិងសមស្របចំណុចទី2ធាតុផ្សំនៃការគិតបែបវិភាគចាញ់ពីនយមន័យនៃការគិតបែបវិភាគដូចបានលើកឡើងខាងលើនោះបានធ្វើឲ្យកើតមានការពិចារណាទៅដល់ធាតុផ្សំនៃការគិតវិភាគក្នុងនោះមានអ្នកយល់ឃើញអំពីធាតុផ្សំនៃការគិតវិភាគជាច្រើនបានយល់ឃើញនៅក្នុងលក្ខណៈផ្សេងៗគ្នាដូច្នេះខ្ញុំបានរួបរមនៅគោលគំនិតមួយចំនួនដើម្បីធ្វើការស្វែងយល់ដូចតទៅលោកក្រៀកសាន់ចម្រើនវង្សៈបានអត្ថាធិប្បាយអំពីធាតុផ្សំនៃការគិតបែបវិភាគចែងជា4គឺទី1សមត្ថភាពនៅក្នុងការបកស្រាយ
យើងមិនអាចវិភាគរឿងផ្សេងផ្សេងបានទេបើយើងមិនចាប់ផ្ដើមដោយការយល់ពីទិន្នន័យដែលជាក់ស្ដែងឡើងជាដំបូងយើងត្រូវពិចារណាទិន្នន័យដែលទទួលបានថាអ្វីជាអ្វីនៅក្នុងរូបភាពជាការបកស្រាយការបកស្រាយមានន័យថាគឺជាការព្យាយាមស្វែងយល់និងផ្ដល់មូលហេតុចំពោះអ្វីដែលយើងត្រូវការវិភាគដើម្បីបកស្រាយអត្ថន័យដែលមិនស្ដែងឡើងមកដោយត្រង់នៃវត្ថុនោះដូច្នេះគឺត្រូវតែខុសៗគ្នាទៅតាមពុទ្ធិបទពិសោធន៍និងតម្លៃនិយមរបស់បុគ្គលម្នាក់ៗឧទាហរណ៍ដូចជាទី1ការបកស្រាយតាមពុទ្ធិគឺបុគ្គលដែលយល់ដឹងអំពីផ្នែកចិត្តវិទ្យាតែងតែយល់បានថាហេតុអ្វីបានជាមានការកេនទើបទៅហ៊ានបរោះនៅក្នុងអំឡុងយុវវ័យហេតុផលគឺដោយសារតែយុវវ័យគឺជាអំឡុងពេលដែលស្ថិតនៅក្នុងការរីកលូតលាស់ពេញទំហឹងគ្រប់ផ្នែកទាំងរាងកាយសតិបញ្ញាអារម្មណ៍និងសង្គមហេតុដូច្នេះទើបពួកគេមានសមត្ថភាពស័ក្តិសមនៅក្នុងការទទួលការអប់រំនិងហ្វឹកហាត់ឲ្យពួកគេមានចំណេះដឹងវិន័យស្រឡាញ់ប្រទេសជាតិនិងការពារប្រទេសជាតិទី2ការបកស្រាយចេញពីបទពិសោធន៍ជាការគិតដោយផ្អែកទៅលើការរំលឹកដល់ហេតុការណ៍ជាផលដែលបានទទួលពីការជួបប្រទះឃើញដោយខ្លួនឯងដោយផ្ទាល់ទី3ការបកស្រាយចេញពីតម្លៃនិយមតម្លៃនិយមគឺជាតួអង្គកំណត់ប្រតិកម្មរបស់បុគ្គលនៅក្នុងលក្ខណៈជាគំនិតថាល្អសមស្របនិងប្រតិបត្តិតាមជាក់ស្ដែងដូចជាយុវវ័យដែលតែងតែចូលចិត្តតុបតែងតាមគ្នាប្រើភាសាប្លែកៗថ្មីៗនិងប្រែប្រួលជាប់ជានិច្ចទៅតាមនិន្នាការនៃវប្បធម៌របស់ប្រទេសនីមួយៗជាដើមចំណុចទី2ការយល់ដឹងពីរឿងដែលត្រូវវិភាគយើងអាចវិភាគបានយ៉ាងល្អត្រឹមត្រូវចាំបាច់ត្រូវតែមានការយល់ដឹងជាមូលដ្ឋានចំពោះរឿងនោះព្រោះចំណេះដឹងជួយក្នុងការកំណត់ព្រំដែននៃការវិភាគបែងចែកបានថារឿងនោះពាក់ព័ន្ធទៅនឹងអ្វីមានធាតុផ្សំតូចៗអ្វីខ្លះមានប៉ុន្មានក្រុមចាត់លំដាប់ភាពសំខាន់យ៉ាងដូចម្ដេចនិងដឹងថាអ្វីជាមូលហេតុបង្កឲ្យកើតជាអ្វីទី3ការពូកែសង្កេតពូកែសង្ស័យនិងពូកែសួរអ្នកដែលគិតបែបវិភាគត្រូវតែមានធាតុផ្សំទាំង3នេះរួមគ្នាគឺត្រូវតែជាមនុស្សដែលពូកែសង្កេតអាចរកឃើញកំហុសឆ្គងចំពោះរឿងដែលមើលទៅដូចជាគ្មានអ្វីកើតឡើងនិងត្រូវតែជាមនុស្សដែលពូកែសង្ស័យនៅពេលដែលឃើញកំហុសឆ្គងនិងមិនបណ្ដោយឲ្យវាផុតទៅនោះទេគឺត្រូវតែពិចារណាត្រេះរិះនិងត្រូវតែជាមនុស្សដែលពូកែសួរដោយចូលចិត្តដាក់សំណួរឲ្យខ្លួនឯងនិងអ្នកជុំវិញខ្លួនពាក់ព័ន្ធទៅនឹងអ្វីដែលកើតឡើងដើម្បីនាំទៅកាន់ការគិតជាបន្តពាក់ព័ន្ធទៅនឹងរឿងនោះការដាក់សំណួរនឹងនាំទៅដល់ការស្វែងរកការពិតហើយមានភាពជាក់ច្បាស់ត្រង់ចំណុចដែលត្រូវការវិភាគទី4សមត្ថភាពស្វែងរកសម្ពន្ធភាពផ្នែកហេតុផលអ្នកដែលគិតបែបវិភាគគឺត្រូវតែមានសមត្ថភាពរកសម្ពន្ធភាពផ្នែកហេតុផលដែលគេអាចរកចម្លើយបានថាទី1អ្វីជាមូលហេតុនាំឲ្យកើតរឿងនោះទី2រឿងនោះជាប់ទាក់ទងទៅនឹងរឿងនេះយ៉ាងដូចម្ដេចទី3រឿងនេះមាននរណាពាក់ព័ន្ធខ្លះហើយពាក់ព័ន្ធគ្នាយ៉ាងដូចម្ដេចទី4នៅពេលកើតរឿងនេះហុចផលប៉ះពាល់អ្វីខ្លះទី5មូលហេតុអ្វីដែលបង្កឲ្យកើតហេតុការណ៍នេះទី6ធាតុផ្សំណាខ្លះដែលនាំទៅដល់រឿងនោះទី7វិធីសាស្ត្រនិងដំណាក់កាលអ្វីនាំឲ្យកើតរឿងទាំងនោះទី8រឿងនេះរួមផ្សំដោយអ្វីខ្លះទី9មធ្យោបាយដោះស្រាយបញ្ហាមានអ្វីខ្លះនិងទី10បើធ្វើដូចនេះតើនឹងកើតអ្វីនៅពេលអនាគតលើសពីនេះអាចជាសំណួរផ្សេងផ្សេងដែលដើម្បីឲ្យមានការបញ្ចេញកម្លាំងផ្នែកខួរក្បាលឲ្យគិតប្រកបដោយហេតុផលជាប់នឹងរឿងដែលកើតឡើងដូច្នេះអ្នកគិតបែបវិភាគត្រូវតែជាជនដែលមានសមត្ថភាពនៅក្នុងការប្រើហេតុផលបែងចែកបានថាវត្ថុណាពិតវត្ថុណាក្លែងក្លាយនិងវត្ថុណាមានធាតុផ្សំលំអិតពាក់ព័ន្ធគ្នាយ៉ាងដូចម្ដេចជាក់ស្ដែងដូចជាមនុស្សដែលពាក់វ៉ែនតាដើម្បីមើលភាពយន្ត 3D ស្របពេលដែលមនុស្សទូទៅមិនបានពាក់វ៉ែនតានោះនឹងមិនដឹងថារឿងអ្វីនោះទេព្រោះឃើញត្រឹមតែជាលក្ខណៈ 2D ដែលជារូបភាពរៀបស្មើធម្មតាតែប៉ុណ្ណោះ
ប៉ុន្តែនៅពេលដែលពាក់វ៉ែនតាហើយគេនឹងបានមើលឃើញរូបភាពជាទម្រង់ស៊ីជម្រៅនិងមើលឃើញភាពស្មុគស្មាញដែលស្ថិតនៅខាងក្នុងគេអាចដឹងបានថាវត្ថុនីមួយៗរៀបចំតាមលំដាប់លំដោយយ៉ាងដូចម្តេចនិងដឹងពីហេតុផលដែលនៅពីក្រោយការធ្វើអំពើដឹងពីអារម្មណ៍ដែលលាក់នៅខាងក្រោយនៃផ្ទៃមុខនិងការសម្ដែងចេញជាដើមការគិតបែបវិភាគជួយឲ្យយើងដឹងពីការពិតដឹងពីហេតុផលដែលនៅពីក្រោយអ្វីដែលនឹងកើតឡើងយល់ពីដំណើរទៅមកនៃហេតុការណ៍ផ្សេងៗដឹងថារឿងនោះមានធាតុផ្សំអ្វីខ្លះដឹងថាអ្វីជាអ្វីធ្វើឲ្យយើងទទួលបានការពិតដែលជាគ្រឹះចំណេះនៅក្នុងការនាំទៅប្រើដើម្បីសម្រេចចិត្តដោះស្រាយបញ្ហាវិតម្លៃនិងវិនិច្ឆ័យរឿងផ្សេងៗបានយ៉ាងត្រឹមត្រូវចំណុចទី3លក្ខណៈនៃការគិតវិភាគការគិតវិភាគមានលក្ខណៈជាការកំណត់ព្រំដែននៃអ្វីដែលត្រូវវិភាគអ្នកវិភាគត្រូវកំណត់គោលបំណងថាវិភាគដើម្បីអ្វីដោយប្រើទ្រឹស្ដីនានាដែលបានមើលឃើញថាស័ក្តិសមជាលក្ខខណ្ឌនៅក្នុងការគិតវិភាគហើយត្រូវសរុបរបាយការណ៍ឲ្យបានច្បាស់លាស់ចំពោះការគិតបែបវិភាគគឺចាំបាច់ត្រូវតែមានមូលដ្ឋានជាច្រើនយ៉ាងនៅក្នុងការនាំមកគិតវិភាគនៅក្នុងនោះមានដូចខាងក្រោមទី1លក្ខណៈនៃការគិតដែលជាបេះដូងនៃការគិតគឺគោលដៅនៃការគិតមិនថាគិតពាក់ព័ន្ធទៅនឹងរឿងណាក៏ដោយការកំណត់គោលដៅនៃការគិតឲ្យត្រូវទៅតាមទិសដៅដែលជាបញ្ហាសំខាន់ខ្លាំងណាស់ព្រោះការគិតនោះបើដើរទៅក្នុងផ្លូវមិនត្រឹមត្រូវនិងមិនសមស្របបើទោះបីជាមានការគិតដែលមានគុណភាពល្អកម្រិតណាក៏អាចមានការគិតនាំឲ្យកើតមានផលខូចខាតនិងមានផលបង្កឲ្យមានភាពក្តៅក្រហាយដល់ប្រយោជន៍រួមបានដែរទី2លក្ខណៈការគិតកម្រិតមូលដ្ឋានដែលចាំបាច់សម្រាប់អ្នកសិក្សាគ្រប់កម្រិតមាន4គឺទី1ការគិតប៉ិនប្រសពដែលមានន័យថាឲ្យហ៊ានគិតនិងឲ្យមានគំនិតជាហោហែចេញមកបានយ៉ាងឆាប់រហ័សទី2ការគិតចម្រុះដែលមានន័យថាឲ្យបានការគិតជាច្រើនលក្ខណៈច្រើនប្រភេទច្រើនទម្រង់ឬក៏ច្រើនបែបទី3ការគិតល្អិតល្អន់ដែលមានន័យថាការគិតដើម្បីឲ្យបានទិន្នន័យដែលនឹងផ្ដល់ផលឲ្យគំនិតដែលមានភាពកាន់តែសັບជ្រុងជ្រោយនិងទី4ការគិតឲ្យបានច្បាស់លាស់ដែលនេះមានន័យថាការគិតឲ្យយល់ចំពោះអ្វីដែលគិតហើយក៏អាចរៀបរាប់ពង្រឹងនៃបានដោយសម្ដីរបស់ខ្លួនឯងសរុបមកលក្ខណៈទាំង4នេះគឺជាលក្ខណៈដំបូងដែលនឹងនាំទៅប្រើនៅក្នុងការគិតដែលមានភាពស្មុគស្មាញខ្លាំងទី3លក្ខណៈការគិតកម្រិតកណ្ដាលមាន4គឺការគិតទូលាយមានន័យថាគិតឲ្យបានច្រើនផ្នែកច្រើនជ្រុងទី2ការគិតស៊ីជម្រៅមានន័យថាគិតឲ្យយល់ពីមូលហេតុដំណើរដើមតងនិងទំនាក់ទំនងស្មុគស្មាញផ្សេងៗទី3ការគិតវែងឆ្ងាយមានន័យថាការប្រមូលទិន្នន័យនៅក្នុងកម្រិតទូលាយនិងកម្រិតស៊ីជម្រៅដើម្បីទស្សន៍ទាយអ្វីដែលនឹងកើតឡើងនៅអនាគតទី4ការគិតប្រកបដោយហេតុផលមានន័យថាការគិតដោយប្រើគោលការណ៍ហេតុផលបែបអនុមានញែកនិងអនុមានរួមទី4លក្ខណៈគិតកម្រិតខ្ពស់គឺការគិតដែលត្រូវមានវិធីសាស្ត្រមានដំណាក់កាលច្រើននិងស្មុគស្មាញដែលហៅថាលំនាំការគិតលំនាំការគិតដែលមានសារៈសំខាន់និងចាំបាច់ខ្លាំងគឺលំនាំការគិតប្រកបដោយវិចារណញ្ញាណបើបុគ្គលណាមានសមត្ថភាពគិតប្រកបដោយវិចារណញ្ញាណបានសេចក្តីថាការគិតដែលឆ្លងកាត់ការចម្រាញ់មកយ៉ាងល្អរួចហើយនឹងនាំទៅប្រើនៅក្នុងស្ថានភាពផ្សេងៗបានដូចជាការនាំទៅប្រើដោះស្រាយបញ្ហាការសម្រេចចិត្តធ្វើឬក៏មិនធ្វើការបដិសេធនៃគំនិតច្នៃប្រឌិតវត្ថុថ្មីៗឬក៏ការប្រតិបត្តិការបង្កើតនិងការផលិតវត្ថុផ្សេងៗរួមទាំងនាំទៅប្រើនៅក្នុងផ្នែកសិក្សាស្រាវជ្រាវផងដែរលក្ខណៈនៃការគិតបែបវិភាគអាចសរុបបានថាជាដំណាក់កាលព្រំដែននៃវត្ថុដែលធ្វើវិភាគនិងកំណត់គោលដៅថាវិភាគដើម្បីអ្វីដោយប្រើទ្រឹស្ដីណាអះអាងនៅក្នុងការវិភាគហើយវិភាគយ៉ាងដូចម្តេចនឹងត្រូវសរុបរបាយការណ៍វិភាគឲ្យបានច្បាស់លាស់ចំណុចទី4ប្រយោជន៍នៃការគិតវិភាគ
ការគិតវិភាគចាត់ទុកថាមានប្រយោជន៍ចំពោះមនុស្សគ្រប់រូបដែលនឹងទៅប្រើដើម្បីទ្រទ្រង់ជីវិតរស់នៅរួមគ្នាជាមួយនឹងអ្នកដទៃនៅក្នុងសង្គមនិងដើម្បីឲ្យទទួលបាននូវសេចក្តីសុខនិងសម្រេចទៅតាមបំណងប្រាថ្នាមានអ្នកឯកទេសជាច្រើនបានលើកឡើងពីទស្សនៈចំពោះប្រយោជន៍នៃការគិតបែបវិភាគដូចខាងក្រោមទី1ជួយលើកកម្ពស់ភាពឆ្លាតវៃផ្នែកសតិបញ្ញា Robert Sternberg បានលើកឡើងអំពីគំនិតពាក់ព័ន្ធទៅនឹងភាពឆ្លាតវៃនៅក្នុងការទទួលបានជោគជ័យថាមនុស្សយើងឆ្លាតវៃត្រូវតែមានភាពឆ្លាតវៃគឺទី1ឆ្លាតក្នុងការច្នៃប្រឌិតឆ្លាតក្នុងការវិភាគនិងឆ្លាតក្នុងការប្រតិបត្តិភាពឆ្លាតនៅក្នុងការវិភាគនោះ Sternberg សំដៅដល់សមត្ថភាពវិភាគនិងវាតម្លៃគំនិតដែលកើតឡើងមកវាគឺជាសមត្ថភាពនៅក្នុងការគិតដែលនាំមកប្រើដើម្បីដោះស្រាយបញ្ហានិងសមត្ថភាពនៅក្នុងការសម្រេចចិត្តប៉ុន្តែយ៉ាងណាក៏ដោយធម្មជាតិរបស់មនុស្សយើងមានចំណុចខ្សោយផ្នែកការគិតជាច្រើនយ៉ាងរីឯការគិតវិភាគគឺជួយលើកកម្ពស់ចំណុចខ្សោយផ្នែកការគិតទាំងនោះទី2ជួយឲ្យគិតដល់ភាពសមហេតុផលនៃទំហំក្រុមគំរូនៅក្នុងការសន្និដ្ឋានរឿងផ្សេងៗយើងតែងតែមិនបានគិតអំពីចំនួនទិន្នន័យដែលអាចចង្អុលបង្ហាញអំពីភាពសមហេតុផលនៃរឿងទាំងអស់នោះទៅទៅវិញយើងចេះតែប្រញាប់សន្និដ្ឋានវត្ថុផ្សេងៗទៅតាមអារម្មណ៍វេទនារម្មណ៍ឬក៏ហេតុផលដែលខ្លួនមានដោយមិនទាន់បានពិសោធន៍រួចរាល់នៅការពិតនៃវត្ថុនោះនៅឡើយយើងតែងតែយល់ស្របទៅតាមគំរូ2ឬក៏3រួចទៅហើយរួចក៏ប្រញាប់សរុបដោយមិនគិតពីចំនួនគំរូថាមានបរិមាណល្មមគ្រប់គ្រាន់នៅក្នុងការឈានទៅដល់ការសន្និដ្ឋានហើយឬនៅចំណុចនេះនឹងធ្វើឲ្យយើងយល់ច្រឡំបានហើយការសន្និដ្ឋានបែបនេះហៅថាការសន្និដ្ឋានបង្កប់ដោយអគតិដូច្នេះយើងគួរតែរិះគិតទៅតាមហេតុការណ៍និងសមហេតុផលព្រមទាំងទិន្នន័យពិតប្រាកដឲ្យច្បាស់លាស់មុននឹងសន្និដ្ឋានទី3ជួយបន្ថយការសំអាងលើបទពិសោធន៍ផ្ទាល់ខ្លួនគឺជាតួអង្គសន្និដ្ឋានទូទៅការសន្និដ្ឋានរឿងជាច្រើនមានមនុស្សមិនតិចទេប្រើបទពិសោធន៍កើតមានចំពោះខ្លួនឯងតែម្នាក់មកសន្និដ្ឋានរឿងទាំងនោះជាទូទៅឧទាហរណ៍អ្នកដែលមានអាយុវែងដល់100ឆ្នាំគឺតែងតែប្រើអំណះអំណាងចំពោះគ្រប់គ្នាថាបើទទួលទានអាហារដូចដែលគាត់ទទួលទាននោះនឹងមានអាយុវែងដូចជាគាត់ឬក៏ឈ្មោះដែលទទួលជោគជ័យតែងតែអះអាងពីវិធីជួញដូរដែលទទួលបានជោគជ័យរបស់ខ្លួននោះទុកដូចជាគោលការណ៍ប្រតិបត្តិជាទូទៅការអះអាងដូចនេះធ្វើឲ្យកើតមានកំហុសឆ្គងបានព្រោះបញ្ហាអាចមានបច្ច័យផ្សេងៗដែលមិនបាននិយាយដល់ហើយក៏ជាមូលហេតុដែលនាំឲ្យកើតវត្ថុនោះដែរដូច្នេះបើខ្វះបច្ច័យទាំងនោះគោលការណ៍ប្រតិបត្តិដូចដែលធ្លាប់បានប្រើបានផលចំពោះហេតុការណ៍មុនៗរបស់នរណាម្នាក់អាចនឹងប្រើការមិនបានចំពោះអ្នកដទៃទី4ជួយកឹះកកាយសារៈប្រយោជន៍នៃសេចក្តីពេញចិត្តគ្រាដំបូងបើយើងធ្លាប់សង្កេតពាក់ព័ន្ធទៅនឹងអារម្មណ៍ធ្វើសកម្មភាពនានាលើកដំបូងយើងតែងតែពេញចិត្តអារម្មណ៍នោះជាប់ជានិច្ចថាត្រូវតែដូច្នេះជារៀងរហូតរបាយការណ៍ស្រាវជ្រាវរបស់ Stan Con Kamen បានរកឃើញថាមនុស្សភាគច្រើនមានសេចក្តីពេញចិត្តគ្រាដំបូងនៅពេលដែលបានឃើញភាពស្របនៃទិន្នន័យរបស់គំរូទាំងអស់ទោះជាមានចំនួនតិចតួចក៏ដោយនេះក៏ជាហេតុនាំឲ្យវិនិច្ឆ័យថាគំរូទាំងនោះគួរឲ្យជឿជាក់ច្រើនជាងដែរចំណុចទី5ជួយត្រួតពិនិត្យការប៉ាន់ស្មានដោយឈរទៅលើគ្រឹះចំណេះដឹងដើមនៅក្នុងរឿងផ្សេងៗជាច្រើនដែលយើងសន្និដ្ឋានតាមចំណេះដឹងនិងការយល់របស់យើងពាក់ព័ន្ធទៅនឹងការប៉ាន់ស្មានភាពគួរតែបែបនេះនៃវត្ថុទាំងនោះនៅក្នុងអនាគតមិនមែនឈរទៅលើមូលដ្ឋាននៃទិន្នន័យដែលស្ដែងឡើងចំពោះការប៉ាន់ស្មានទេគឺយើងត្រូវតែឈរទៅលើមូលដ្ឋាននៃការពិតដែលទទួលដឹងពាក់ព័ន្ធទៅនឹងរឿងនោះដូច្នេះបើគ្មានការគិតវិភាគនោះយើងនឹងមិនជឿទិន្នន័យថ្មីនោះទេនៅពេលនោះវានឹងធ្វើឲ្យមានការយល់ខុសចំពោះការពិតបានការគិតវិភាគជួយនៅក្នុងការវាយតម្លៃអាចទៅរួចដោយអាចប្រើទិន្នន័យនិងមូលដ្ឋានដែលយើងមានវិភាគហើយនឹងបច្ច័យផ្សេងៗនៃស្ថានភាពនាពេលនោះ
នោះក៏នឹងជួយឲ្យយើងប៉ាន់ស្មានភាពអាចទៅរួចប្រកបដោយភាពសមហេតុផលបានល្អប្រសើរច្រើនជាងទី6ជួយវិនិច្ឆ័យការពិតចេញពីបទពិសោធន៍បុគ្គលផ្ទាល់ព្រោះក្នុងការវិនិច្ឆ័យពាក្យសម្ដីរបស់មនុស្សយើងចាំបាច់ត្រូវដឹងច្បាស់ថាបទពិសោធន៍របស់មនុស្សម្នាក់ៗច្រើនមានទំនោរអគតិជារឿយៗឧទាហរណ៍មានមនុស្ស2នាក់ម្នាក់កើតមកនៅក្នុងតំបន់ដែលមានមនុស្សរស់នៅច្រើននិងមានបរិស្ថានរស់នៅមិនល្អហើយត្រូវពុះពៀប្រឹងប្រែងដើម្បីអាចរស់នៅរួចផុតពីទុក្ខលំបាកជារហូតមករីឯម្នាក់ទៀតកើតមកនៅក្នុងគ្រួសារប្រកបដោយភាពកក់ក្ដៅពោពេញទៅដោយសេចក្តីស្រឡាញ់និងទទួលបានការយកចិត្តទុកដាក់ពីឪពុកម្ដាយហើយជួបតែសេចក្តីសុខព្រមទាំងទទួលបានអ្វីៗទៅតាមក្តីប៉ងប្រាថ្នាប្រកបណាស់ថាអ្នកទាំងពីរនឹងមានការអភិវឌ្ឍគំនិតនិងទស្សនៈសកលខុសគ្នាប៉ុន្តែពួកគេនឹងប្រើលក្ខខណ្ឌចំណេះដឹងនិងមូលដ្ឋានខុសៗគ្នានេះនៅក្នុងការសម្លឹងមើលពិភពលោកតែមួយដូចគ្នាហើយក្នុងការវាតម្លៃរឿងផ្សេងផ្សេងចេញពីលក្ខខណ្ឌទស្សនៈសកលនេះយើងនឹងសន្និដ្ឋានពីបទពិសោធន៍ដដែលដែលមាននិងឱកាសដែលមានអកតេបានដោយងាយមិនក្រិនតែមានបទពិសោធន៍ផ្ទាល់ខ្លួនរបស់យើងម្នាក់ៗប៉ុណ្ណោះទេដែលមានភាពលំអៀងដោយឡែកការចងចាំរបស់យើងក៏មានទំនោរលំអៀងដែរឧទាហរណ៍នៅពេលដែលយើងគិតទៅដល់អ្នកបើកបររថយន្តក្រុងយើងតែងតែគិតថាគឺជាមនុស្សប្រុសច្រើនជាងមនុស្សស្រីចំណុចនេះគឺជាបញ្ហាព្រោះយើងមានទំនោរមិនប៉ាន់ស្មានឈរនៅលើមូលដ្ឋាននៃចំនួនដែលមានពិតហើយបែរជាប៉ាន់ស្មានដោយភ្ជាប់ទៅនឹងគំរូក្នុងការចងចាំនិងធ្លាប់បានឃើញពីមុនមកតែប៉ុណ្ណោះបានសេចក្តីថាចំពោះរឿងខ្លះគឺស្ថិតនៅលើមូលដ្ឋាននៃគំរូដែលចូលមកនៅក្នុងការគិតនិងត្រិះរិះពិចារណាចំពោះការមើលឃើញហេតុការណ៍ទាំងនោះព្រោះការត្រិះរិះពិចារណានេះគឺជាអ្នកកាត់សេចក្តីដ៏សំខាន់នៅក្នុងការធ្វើឲ្យងាយដល់ការនឹកភ្នកទៅដល់ដូច្នេះការគិតបែបវិភាគជួយឲ្យយើងរកហេតុផលដែលសមហេតុផលដល់វត្ថុដែលកើតឡើងពិតនាវេលានេះដោយមិនមានអកតេដែលនឹងកើតឡើងនៅក្នុងការចងចាំនឹងធ្វើឲ្យយើងប៉ាន់ស្មានវត្ថុផ្សេងផ្សេងបានយ៉ាងសមស្របទៅតាមការពិតផងដែរទី7ជាមូលដ្ឋានការគិតនៅក្នុងលំហផ្សេងផ្សេងការគិតវិភាគចាត់ទុកថាជាបច្ច័យដែលដើរតួនាទីជាបច្ច័យគោលសម្រាប់ការគិតនៅក្នុងលំហផ្សេងផ្សេងមិនថាជាការគិតបែបវិភាគការគិតបែបច្នៃប្រឌិតឡើយការគិតវិភាគនឹងជួយលើកកម្ពស់ឲ្យកើតមានទស្សនៈគំនិតស៊ីជម្រៅនិងសັບជ្រុងជ្រោយចំពោះរឿងនានានោះនៅក្នុងដំណើរដែលនាំទៅដល់ការសម្រេចចិត្តនិងការដោះស្រាយបញ្ហាបានដូចជាការគិតបែបវិភាគតែងធ្វើឲ្យយើងមានលក្ខណៈសំគិតជាមុនសិនរួចទើបចាប់ផ្ដើមគិតដោយប្រើហេតុផលដើម្បីស្វែងរកការពិតទី8ជួយដោះស្រាយបញ្ហាការគិតវិភាគពាក់ព័ន្ធទៅនឹងការបំបែកធាតុផ្សំផ្សេងៗនិងស្វែងយល់វត្ថុដែលកើតឡើងដូច្នេះទើបវាជួយយើងនៅពេលដែលជួបប្រទះទៅនឹងបញ្ហានានាជួយឲ្យយើងអាចវិភាគបានថាបញ្ហានោះមានធាតុផ្សំអ្វីខ្លះហើយហេតុអ្វីទើបបានជាដូច្នេះហេតុការនេះនឹងនាំទៅដល់ការដោះស្រាយបញ្ហាបានត្រូវចំណុចដោយសារតែការដោះស្រាយបញ្ហានានាជាទូទៅចាំបាច់ត្រូវតែមានការគិតវិភាគបញ្ហាជាមុនរួចទៅហើយថាមានបញ្ហាអ្វីខ្លះបែងចែកប៉ុន្មានប្រភេទនីមួយៗមានសេចក្តីលម្អិតយ៉ាងដូចម្តេចដើម្បីឲ្យអាចគិតជាបន្តទៅបានថាប្រភេទនីមួយៗនឹងការពារព្រមទាំងដោះស្រាយបានយ៉ាងដូចម្តេចទី9ជួយវាយតម្លៃនិងសម្រេចចិត្តការវិភាគជួយឲ្យយើងដឹងការពិតឬក៏ហេតុផលនៅពីក្រោយនៃវត្ថុដែលកើតឡើងវាធ្វើឲ្យយើងយល់និងទទួលបានទិន្នន័យជាគ្រឹះនៅក្នុងការនាំទៅប្រើឲ្យកើតជាប្រយោជន៍បានការវិភាគនៅអាចជួយឲ្យយើងវាយតម្លៃស្ថានភាពនិងសម្រេចចិត្តនៅក្នុងរឿងផ្សេងផ្សេងបានត្រឹមត្រូវជាជាងការដែលយើងមានតែការពិតតែមិនមែនឆ្លងកាត់ការវិភាគលើសពីនេះវាធ្វើឲ្យយើងដឹងពីមូលហេតុនៃបញ្ហាព្រមទាំងមើលឃើញឱកាសនៃភាពគួរតែកើតមាននៅថ្ងៃអនាគតបានដូចជាការវិភាគចំណុចខ្សោយនិងចំណុចខ្លាំង
ឱកាសនិងឧបសគ្គរបស់អង្គភាពនឹងជួយឲ្យឈ្មួញមានទិន្នន័យមូលដ្ឋានដែលនាំទៅប្រើនៅក្នុងការរៀបចំផែនការរបស់អង្គភាពជាបន្តទៅជាងនេះទៅទៀតការគិតវិភាគអាចជួយឲ្យយើងមើលឃើញឱកាសដែលមិនទាន់មកដល់ក៏ដូចជាជួយដល់ការប៉ាន់ស្មានអំពីអនាគតបានយ៉ាងល្អហើយបើយើងអនុវត្តតាមនោះឱកាសនៃជោគជ័យគឺពិតជាអាចកើតឡើងប្រកបណាស់ផ្នែកទី5ការអភិវឌ្ឍនិស័យជាអ្នកគិតបែបវិភាគគោលការណ៍អភិវឌ្ឍនិស័យជាអ្នកគិតបែបវិភាគកាត់ពីទស្សនៈនៃរឿងអភិវឌ្ឍលំនាំការគិតឲ្យអ្នកសិក្សាដែលប្រៀបដូចជាការអភិវឌ្ឍប្រទេសដោយភ្ជាប់ទៅនឹងការអភិវឌ្ឍសង្គមលោកនិងជាការអភិវឌ្ឍប្រកបដោយចីរភាពវាត្រូវតែជាការគិតប្រកបដោយភាពច្នៃប្រឌិតគិតដ៏ត្រឹមត្រូវទើបការអភិវឌ្ឍការគិតចំពោះក្មេងៗគឺជាការចាំបាច់និងសំខាន់ជាខ្លាំងដើម្បីស្ថិរភាពរបស់ប្រទេសក្មេងឆ្លាតវៃត្រូវតែមានការគិតផ្នែកគុណធម៌និងចរិយាធម៌រួមនឹងការគិតហេតុផលសម្រេចចិត្តផងដែរចំពោះការអភិវឌ្ឍការគិតនៅសម័យបច្ចេកវិទ្យាទំនើបបច្ចេកវិទ្យាផ្សេងៗបានអភិវឌ្ឍផ្លាស់ប្ដូរយ៉ាងឆាប់រហ័សធ្វើឲ្យកើតមានផលប៉ះពាល់ចំពោះការអភិវឌ្ឍដំណើរការសិក្សាដើម្បីឲ្យកើតបញ្ញានិងជាប្រយោជន៍ដល់ការទ្រទ្រង់ជីវិតការអភិវឌ្ឍសតិបញ្ញាដែលមានគុណតម្លៃគួរឈរទៅលើមូលដ្ឋានអភិវឌ្ឍជំនាញនៅក្នុងការគិតមុននឹងអភិវឌ្ឍនិស័យជាអ្នកគិតបែបវិភាគគួរតែដឹងអំពីវិធីអភិវឌ្ឍជំនាញនៅក្នុងការគិតព្រោះគោលការណ៍ដែលមនុស្សម្នាក់ៗព្យាយាមប្រាខូក្បាលរបស់ខ្លួននៅក្នុងការយកទិន្នន័យពុទ្ធិនិងបទពិសោធន៍ផ្សេងៗដែលខ្លួនមានមករៀបចំឲ្យសមស្របដើម្បីទទួលបានលទ្ធផលល្អនិងស័ក្តិសមដូចជាការសម្រេចចិត្តជ្រើសរើសនៅអ្វីដែលល្អបំផុតបើគេពូកែគិតគេក៏នឹងអាចសម្រេចចិត្តប្រកបដោយប្រសិទ្ធភាពមានទស្សនៈខ្លះយល់ថាការបណ្ដុះជំនាញការគិតបែបវិភាគរបស់មនុស្សនៅក្នុងសង្គមយើងគឺជាការគិតដែលសាងបញ្ហាច្រើនជាងធ្វើឲ្យរីកចម្រើនចាប់តាំងពីជនសាមញ្ញរហូតដល់ថ្នាក់ដឹកនាំសង្គមដូចជាករណីការគិតចម្លងតាមជាដើមចំណុចទី6ការវាសមត្ថភាពនៅក្នុងការគិតវិភាគការវាសមត្ថភាពនៅក្នុងការគិតវិភាគគឺជាការវាសមត្ថភាពនៅក្នុងការវិនិច្ឆ័យផ្នែកតូចៗនៃហេតុការណ៍រឿងរ៉ាវឬក៏ខ្លឹមសារផ្សេងៗថាមានអ្វីខ្លះមានគោលដៅឬក៏គោលបំណងអ្វីក្រៅពីនោះផ្នែកតូចៗដែលសំខាន់នោះគឺហេតុការណ៍នីមួយៗតាក់ទងគ្នាយ៉ាងម៉េចខ្លះហើយតាក់ទងគ្នាដោយអាស្រ័យគោលការណ៍អ្វីនៅពេលនោះយើងក៏នឹងបានឃើញថាសមត្ថភាពវិភាគពោពេញទៅដោយការរកហេតុនិងផលដែលមានតាក់ទងគ្នាជានិច្ចទើបការវិភាគត្រូវអាស្រ័យទៅលើប្រតិកម្មខាងការចាំការយល់និងផ្នែកប្រតិបត្តិមកពិចារណាដូច្នេះការវាសមត្ថភាពការគិតវិភាគគឺជាការវាសមត្ថភាពនៅក្នុងការវែកញែកប្រាប់សេចក្តីលម្អិតរឿងរ៉ាវការគិតការប្រតិបត្តិចេញជាចំណែកតូចៗដោយអាស្រ័យទៅលើគោលការណ៍ឬក៏ច្បាប់ទម្លាប់ផ្សេងៗដើម្បីរកការពិតហើយបែងចែកចេញជា3ប្រភេទនោះគឺទី1ការវិភាគភាពសំខាន់ជាការរកហេតុផលនិងលក្ខណៈសម្បត្តិលេចធ្លោនៃរឿងរ៉ាវតាមរូបភាពផ្សេងៗនិងតាមច្បាប់ទម្លាប់ដែលកំណត់ឲ្យជាការវិភាគថាវត្ថុដែលអតិភិបនោះមានអ្វីសំខាន់ឬក៏ចាំបាច់ឬក៏មានសកម្មភាពបំផុតណាមួយដែលជាហេតុផលណាមួយមូលហេតុអ្វីបានជាដូច្នេះហើយមួយណាត្រឹមត្រូវនិងសមស្របបំផុតទី2ការវិភាគទំនាក់ទំនងគឺជាការរកសម្បត្តិភាពឬក៏ទំនាក់ទំនងផ្នែកតូចៗនៅក្នុងហេតុការណ៍ឬក៏ខ្លឹមសារដើម្បីនាំមកប្រៀបធៀបឬក៏រកឲ្យឃើញថាហេតុការណ៍នីមួយៗនោះមានភាពសំខាន់អ្វីដែលជាប់ទាក់ទងគ្នានិងទី3ការវិភាគគោលការណ៍ជាសមត្ថភាពចាប់ចំណុចសំខាន់នៃរឿងរ៉ាវឲ្យដឹងថាប្រកាន់យកគោលការណ៍ឬក៏ទស្សនវិជ្ជាណាមានបច្ចេកទេសអ្វីពឹងផ្អែកទៅលើគោលការណ៍ណាជាទំនាក់ទំនងដើម្បីឲ្យយល់ឧទាហរណ៍សំណួរដូចជាកំណាប់កាប់ឃ្លោងដែលមានគោលការណ៍ណារួមគ្នាចម្លើយគឺការភពប្រសពនៅខាងក្រៅសរុបមកការវាសមត្ថភាពនៅក្នុងការគិតវិភាគ
គឺជាការសិក្សាកម្រិតសមត្ថភាពបំបែងផ្នែកតូចៗនៃហេតុការណ៍រឿងរ៉ាវឬក៏ខ្លឹមសារផ្សេងៗថាតើមានគោលដៅអ្វីហេតុការណ៍នីមួយៗពាក់ព័ន្ធគ្នាយ៉ាងម៉េចដោយបែងចែកទៅតាមប្រភេទខ្លឹមសារដែលវាមានការវិភាគជាភាពសំខាន់ការវិភាគទំនាក់ទំនងនិងការវិភាគគោលការណ៍